ថ្មីទៀតឯងបងតាបងទាំងអស់គ្នាមកកលុកស្វាយញ៉ាំជាមួយនឹងអ្នកលក់ណាចឹងក្នុងឯនេះគឺអ្នកលក់មានស្វាយទុំមួយយកមកចិតសបកហើយក៏ចិតចំណិតឲ្យតូចសមល្មមហើយយកមកដាក់កិនជាមួយនឹងម៉ាស៊ីនរបស់បេហើយបន្ទាប់មកគឺយើងដាក់ជាមួយនឹងស្វាយចូលទៅក្នុងម៉ាស៊ីនរបស់បេហើយបងអាចដាក់លាយជាមួយនឹងប្រភេទទឹកដោះគោស្រស់ក៏បានឬក៏ប្រភេទទឹកស្ករទឹកដូងអីក៏បានដែរណាតាមចំណង់ចំណូលចិត្តរបស់បងតែក្នុងថ្ងៃហ្នឹងគឺអ្នកលក់មានតែទឹកដោះគោស្រស់ទេអញ្ចឹងចាក់ជាមួយនឹងទឹកដោះគោហើយគឺបន្ទាប់មកយើងមូលក្បាលម៉ាស៊ីនហ្នឹងគឺឲ្យចិត្តល្អណាបងឲ្យវាចេញជាមួយនឹងភ្លើងពណ៌បៃតងហើយយើងចុចសកាត់2ដងទៅគឺតនាការបងឃើញតែម៉ាស៊ីនបែរទូចអញ្ចឹងប៉ុន្តែកិនទៅគឺម៉ត់ខ្លាំងល្អមែនតែនចឹងបងអាចមើលក្នុងវីដេអូនេះបានជាមួយនឹងកម្លាំងការកិនណាគឺអត់យូរទេបងគ្រាន់តែដាក់កិនតែមួយផ្លែតទៅគឺម៉ត់ខាយតែម្ដងនេះដូចបងឃើញអញ្ចឹងបងកន្លងម្ដងគឺបានមួយកែវណាបងងាយស្រួលសម្រាប់ញ៉ាំហើយមួយវិញទៀតគឺជួយឲ្យសុខភាពល្អសម្រាប់បងដែលចូលចិត្តញ៉ាំជាមួយនឹងប្រភេទទឹកកន្លុកផ្លែឈើតែបើសិនជាបងចង់កន្លុកជាមួយនឹងទឹកផ្លែឈើញ៉ាំកុំភ្លេចជាមួយនឹងម៉ាស៊ីនរបស់ Bear